កន្លែងណាវិញ បាយដែរផ្ញើឡានចូលបងបាយដែរផ្ញើឡានណាយបងដែរផ្ញើឡានណា មិនបងសួរអញ្ចឹងវិញ ខ្ញុំឲ្យបងទៅត្រង់បាទទេបងឲ្យដល់បាត់ចូលកន្លែងកន្លែងពេញបាយបាត់ចូល បងបើខ្ញុំដឹងតែក្នុងនោះពេញក៏ខ្ញុំអត់បាត់ចូលដែរ បាយបាទមើលពីថ្ងៃដឹងនេះបាទបាទមើលបានទៅគឺឡានពេញបាទ បងបើមើលខ្ញុំមើលឃើញខ្ញុំអត់ចូលទេខ្ញុំតែត្រូវតែបាត់ត្រឡប់ក្រោយទេ បាយយកមកណាស្អី ហើយបើឲ្យសួរឡើយសួរថាដែរចូលអត់តោះតែអ្នកដែរចូលអាណាចូលកើតមែនបង ចូលឲ្យបណ្ដាបងវាខ្ញុំថាឲ្យទៅត្រង់ទៅត្រង់បង បងចូលមកនេះក៏ត្រង់ដែរ បងមិនឲ្យបាត់ទៅត្រង់ ហើយបើមើលកន្លែងចតមកកណោបាយពាត់ខ្សែទាំងអស់ហើយមានផ្លាកសញ្ញាអត់បើលើសួរបាយមានផ្លាកសញ្ញាដាក់អត់ ខ្ញុំថាចង់ខ្សែបាច់ចូលទេខ្ញុំប្រាប់ចឹង ហ្នឹងឥឡូវចង់ខ្សែខ្ញុំអត់ចូលទេ ខ្ញុំអត់ចូលបងខ្ញុំឲ្យទៅត្រង់ទៅត្រង់នេះផឹកខ្សែនោះមានកន្លែងចត បាទបងប្អូនបានស្ដាប់ក្បាលវីដេអូហើយរឿងរ៉ាវគឺបែបហ្នឹងបងប្អូននៅស្រុកខ្មែរយើងជាពិសេសផ្លូវនៅក្រោយវាំងបងប្អូនសន្តិសុខខ្លះគាត់គិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនហើយកន្លែងខ្លះគឺគាត់ទុកកន្លែងសម្រាប់ចតដើម្បីបានលុយហើយឡានយើងមុំគាត់មិនចង់ឲ្យចូលទេបាទហើយកន្លែងចតមកកណោទេកន្លែងប្រឡោះដែលគាត់ឈរនឹងអីគឺចូលបានហើយហាងដែលគាត់យាមបាទកន្លែងហ្នឹងកន្លែងហាងដែលគាត់យាមអញ្ចឹងខ្ញុំចង់ចូលហាងហ្នឹងខ្ញុំសួរគាត់ថាចូលកន្លែងប្រឡោះណាវិញដល់ពេលគាត់សួរអញ្ចឹងមកខ្ញុំក៏មានអារម្មណ៍ខឹងតិចដែរបងប្អូនព្រោះអធិស្ឋានផងបើក្នុងវីដេអូខ្ញុំប្រើសម្ដីលើសលួសដាក់គាត់តែឪពុកគេឪពុកយើងខ្ញុំក៏គិតដែរតែគ្រាន់ថាពេលខ្លះខ្ញុំក៏ចេះខឹងដែរបងប្អូនព្រោះយើងសួរគាត់ត្រឹមត្រូវហើយសន្តិសុខនៅក្នុងស្រុកខ្មែរសន្តិសុខខ្លះក៏គាត់គួរឲ្យស្រឡាញ់គួរឲ្យគោរពដូចគ្នាបងប្អូនតែសន្តិសុខខ្លះគឺគាត់គិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនកន្លែងខ្លះគាត់ពាត់ខ្សែអត់ឲ្យចូលទេទុកសម្រាប់តែឡានណាដែលគាត់ឲ្យចូលឲ្យធ្លាប់បានលុយច្រើនច្រើនអញ្ចឹងណាបាទខ្ញុំនិយាយនឹងគឺជាការពិតមិនមែននិយាយប្រឌិតដើម្បីស្អីទេបងប្អូនអញ្ចឹងបងប្អូនស្ដាប់វីដេអូពេញការជជែកជាមួយខ្ញុំនិងគាត់បាទគឺបងប្អូនស្ដាប់វីដេអូពេញដូចទៅបាទ ចតឡៃណាវិញ បាយដែរផ្ញើឡានចូលបងបាយដែរផ្ញើឡានណាបងដែរផ្ញើឡានណា មិនបងសួរអញ្ចឹងវិញ ខ្ញុំឲ្យបងទៅត្រង់បាទទេបងឲ្យដល់បាត់ចូលកន្លែងកន្លែងពេញបាយបាត់ចូល បងបើខ្ញុំដឹងតែក្នុងនោះពេញក៏ខ្ញុំអត់បាត់ចូលដែរ បាយបាទមើលពីថ្ងៃដឹងនេះបាទបាទមើលបានទៅគឺឡានពេញបាទ បងបើមើលខ្ញុំមើលឃើញខ្ញុំអត់ចូលទេខ្ញុំតែត្រូវតែបាត់ត្រឡប់ក្រោយទេ បាយយកមកណាស្អី ហើយបើឲ្យសួរឡើយសួរថាដែរចូលអត់តោះតែអ្នកដែរចូលអាណាចូលកើតមែនបង ចូលឲ្យបណ្ដាបងវាខ្ញុំថាឲ្យទៅត្រង់ទៅត្រង់បង បងចូលមកនេះក៏ត្រង់ដែរ បងមិនឲ្យបាត់ទៅត្រង់ ហើយបើមើលកន្លែងចតមកកណោបាយពាត់ខ្សែទាំងអស់ហើយមានផ្លាកសញ្ញាអត់បើលើសួរបាយមានផ្លាកសញ្ញាដាក់អត់ ខ្ញុំថាចង់ខ្សែបាច់ចូលទេខ្ញុំប្រាប់ចឹង ហ្នឹងឥឡូវចង់ខ្សែខ្ញុំអត់ចូលទេ ខ្ញុំអត់ចូលបងខ្ញុំឲ្យទៅត្រង់ទៅត្រង់នេះផឹកខ្សែនោះមានកន្លែងចត បងផ្លូវនេះក៏ត្រង់កន្លែងណាក៏ត្រង់ដែរបើអត់មានតែប្រាប់ឲ្យខ្ញុំទេបើឲ្យដើរមកក៏អត់ប្រាប់ឲ្យដើរមកសួរសំណួរដូចចម្លែកទៀតមិនខ្ញុំអ្នកស្រីចូលក្រុងមែនដល់ហាក់សួរថាធ្លាប់ចូលចតឡានអត់ ខ្ញុំឃើញមួយបង100 ខ្ញុំឃើញមួយមិនបើឲ្យធ្វើសន្តិសុខដល់ឆ្លើយណាបើឲ្យសួរមកដល់ថាធ្លាប់ចតឡានអត់បើឲ្យចង់មានន័យថាម៉េចអត់អាតែបើឲ្យសួររបៀបហ្នឹងបើឲ្យមានន័យថាម៉េចមិនមើងងាយគេមែនអត់មើងងាយមិនបើឲ្យឆ្លើយចេញមកសួរដែរហ៎អត់ខុសមិនបើឲ្យសួរមើលឲ្យមើលបើឲ្យសួរមើលខ្លួនឯងមើលបើឲ្យហៅមេប៉ោះសន្តិសុខមកហ្នឹងឯងបើឲ្យសួរមួយម៉ាត់ហ្នឹងហ្នឹងបងទូនាទីបើឲ្យចោលខ្ញុំត្រូវតែចោលឡៃណាមិនមកដល់សួរខ្ញុំដែរចតឡានអត់ទេបងឆ្លើយនេះចូលមកក៏ត្រង់ដែរចុះត្រង់ទៅដល់ទីណាទៅដល់បងជាងហ្មងត្រូវអត់កុំឆ្លើយពេកបងចូលមកបងលុយស្រួលបួនទេវាមិនណាហៅឯងគេដល់